សូមអនុមោទនា នមោតេពុទ្ធវិរតោវបមតោសេសពធិសម្ពាធម្មបដិបណ្ណោស្មេតាសមេសរណងភវិ នមោតេពុរិសាចញ្ញា នមោតេពុរិសទ្ធមាកោសលេនសមេកសេអមនោសាពិតាំងវន្តន្តេ អថោសបញ្ញុតញ្ញនੰ អៃឆន្តោអាសវកយ៉ាង អដ្ឋੰធម្មងអនុបតោ អតិមន្តੰនមិមិហੰ តណ្ណោយោវត្តតុក្ខមហា តណ្ណੰលោកានមុត្តមោ តេសោភូមិអតកន្តោ តណ្ណអោខੰនមិមិហੰ បេយោទេវមនុស្សានੰ បេយោព្រមានមុត្តមោ បេយោនីកៈសុបណ្ណានੰ បេនិនត្រេយ៉ាងនមិមិហੰ។ សូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃបរតនត្រ័យ ចំពោះព្រះអរហន្តសម្មាសម្ពុទ្ធជាអម្ចាស់ ដែលព្រះអង្គមានប្រគុណទាំងឡាយ មានសិលជាដើមគេមិនអាចថ្លែងបាន មួយអន្លើដោយព្រះសទ្ធំ និងគណៈអរិយសង្ឃ ដោយសេចក្តីគោរពកោតក្រែង សូមនមស្ការក្រាបថ្វាយបង្គំគុណចាស់ ដែលព្រះអង្គចំណាយពេលវេលាដើម្បីមកសិក្សាប្រធោ ហើយជម្រាបសួរបងប្អូនយើងទាំងអស់ ដែលបានអញ្ជើញមកសិក្សាប្រធោទាំងពីរពេល រៀងរាល់ថ្ងៃសៅរ៍ និងរៀងរាល់ថ្ងៃអាទិត្យ ដែលយើងរៀនពេលព្រឹកម៉ោង8ដល់ម៉ោង10 ចំណាំម៉ោងមិន10 ហើយពេលល្ងាចយើងចូលម៉ោង2ដល់ម៉ោង5 ឬក៏ម៉ោង4 ជារៀងរាល់ថ្ងៃសៅរ៍អាទិត្យ។ ហើយឥឡូវនេះយើងសិក្សានៅគម្ពីរព្រះអភិធម្ម រួមជាមួយនឹងការប្រែបាលីជាមួយនឹងសិស្សបាលី ហើយពុទ្ធបរិស័ទយើងក៏បានរៀននៅព្រះអភិធម្មនឹងច្រើនមកហើយ។ ឥឡូវហ្នឹងចាត់ទុកថាដូចជាការដែលយើងសិក្សាសារដើមឡើងវិញនៅគម្ពីរព្រះអភិធម្មដែលយើងត្រូវរៀន។ ហើយម្សិលមិញយើងបានប្រែហើយណា ប្រែហើយចេះហើយទាំងអស់គ្នានឹង នៅអភិធម្មមត្តសង្ឃហៈ នៅអ្នកមោ នៅកន្ថារមតកថា នៅគាថាដែលប្រពគម្ពីរ។ ឥឡូវនេះយើងត្រូវបន្តទៀត ប៉ុន្តែមុនបន្តទៀត សូមឲ្យលោកគ្រូហ៊ុយវ៉ាន់ថននឹងជួយប្រែត្រឹមម្សិលមិញនេះ ពីពាក្យនៅក្នុងគម្ពីរអភិធម្មនេះ ឲ្យលោកយាយលោកតាយើងថាតាម ហើយយើងនឹងប្រែគម្ពីរបន្តទៅទៀតទេណា។ សូមអនុមោទនា។ បានចឹង យើងបើកក្នុងទំព័រទី1 យើងមើលអឺបទខាងដើមនៃអភិធម្មអដ្ឋសង្ឃហៈ ដែលព្រះអនុរុទ្ធាចារ្យបានរចនានៅការរួបរួមអត្ថនៃព្រះអភិធម្មបិដកហ្នឹង ឲ្យមកមាននៅសេចក្តីសង្ខេបល្មមសំគួរដល់ការសិក្សាងាយស្រួលណា មុននឹងឆ្លងទៅការសិក្សានៅព្រះអភិធម្មបិដក គឺតើតែបានសិក្សានៅគម្ពីរនេះសិនណា គឺជាគម្ពីរដើមនៃការសិក្សាអភិធម្មបិដក។ អញ្ចឹងនៅក្នុងសាមញ្ញ គឺយើងបានប្រែនៅឈ្មោះគម្ពីរណា ប្រែនៅបទនមស្ការណា នមោតស្សៈភគវៈតោហ្នឹង ហើយនឹងកន្ថារំភកថារបស់ព្រះអនុរុទ្ធហ្នឹង ដែលមានបល័យថាសម្មាសម្ពុទ្ធមតុលាំងណាជាដើមហ្នឹង។ ហើយមុននឹងឆ្លងទៅការសិក្សាជាបន្ត រំលឹកនៅក្នុងបទសេចក្តីប្រែនិងសារឡើងវិញណា។ អឺលោកគ្រូប្រែពីដើមមកតែម្ដងចឹងណា ពួកគេថាយើងត្រូវបន្តទៀតដែរនៅវែងទៀត។ បាទណា ព្រោះយើងរៀនសមនេះបានធ្វើតែស័ក្តិធម៌មិនឯនៅកលុតមៈនៅទៀតណា។ បាទ អញ្ចឹងគឺជាងប្រែអភិធម្មដ្ឋសង្ឃហោ រីកម្ពីអភិធម្មដ្ឋសង្ឃហៈ មយាគឺខ្ញុំឈ្មោះអនុរុទ្ធវចតេនិងពោលយោភគវារីព្រះមានប្រភេទអង្គឯណាអរហាទ្រង់ជាព្រះអរហន្តសម្មាសម្ពុទ្ធោទ្រង់ត្រាស់ដឹងដល់ក្រៃលែងហើយនមោរីកិរិយានមស្ការមេនៃខ្ញុំអត្ថុចូលមានភគវៈតោដល់ព្រះមានប្រភិយតស្សៈអង្គនោះអរហតោព្រះអង្គជាព្រះអរហន្តសម្មាសម្ពុទ្ធស្សៈទ្រង់ត្រាស់ដឹងដល់ក្រៃលែងហើយកន្ថារំភកថារីវាចាដែលប្រារព្ធក្នុងគម្ពីរប្រែគេថាហ្មងអហង្រីខ្ញុំអភិវេទយៈក្រាបថ្វាយបង្គំហើយសម្មាសម្ពុទ្ធាំនៅព្រះសម្មាសម្ពុទ្ធអតុលੰដែលមានប្រគុណទាំងឡាយដែលមានប្រគុណទាំងឡាយមានសិលជាដើមគេមិនអាចថ្លឹងថ្លែងបានសសទ្ធមកនុត្តមੰមួយអន្លើដែលមួយអន្លើដោយព្រះសទ្ធមនិងគណៈនៃអរិយសង្ឃដ៏ឧត្តមភាសេសង្ឃនឹងពោលអភិធម្មត្ថសង្កហੰនៅការរួបរួមនៃអត្តដែលពោលទុកក្នុងអភិធម្មបីដកណាហើយបាញ់មិញសម្មាសម្ពុទ្ធស្សៈគ្រូថនគាត់ប្រែរៀងឃ្លាត់បន្តិចណាមិនប្រែថាក្រៃលែងទេដូច្នេះសូមយើងទាំងអស់គ្នាត្រូវប្រែថាសម្មាសម្ពុទ្ធស្សៈដែលទ្រង់ត្រាស់ដឹងដែលទ្រង់ត្រាស់ដឹងដោយព្រះអង្គឯងដោយប្របីពាក្យហ្នឹងគឺថាដោយព្រះអង្គឯងឬក៏ដោយប្របីណាកុំប្រែថាដល់ក្រៃលែងព្រោះដល់ក្រៃលែងត្រូវប្រែជាមួយនឹងអភិស័ព្ទប៉ុន្តែក្នុងទីនេះគឺសម្មាស័ព្ទបូកជាមួយនឹងសង្ស័ព្ទបានសម្រេចទៅជាសម្មាសម្ពុទ្ធស្សៈឬកាលណាដែលយើងប្រើនៅក្នុងសិវិភ័តបតមាភ័តដែលប្រើវិភ័តសិហៀងមិនទេកញ្ញាហៀងមិនដែរទៅជាអីវិញសម្មាអីសិវិភ័តណាហើយដល់ពីសម្មាសម្ពុទ្ធស្សៈវិភ័តអីប្រែដល់កន្លែងហ្នឹងនឹងចាត់ហ្នឹងគឺមិនស័កចតុថីទេស័កអីគេស័កវិភ័តឯស័កអីណាគឺកាលណាគេសួរវិភ័តវិភ័តណាស័កវិភ័តអញ្ចឹងនៅក្នុងហ្នឹងគឺយើងប្រែដូចនិយាយឲ្យចំទៅគឺយើងសិក្សាហ្នឹងគឺយើងរៀនម្សិលមិញប្រែលោតយ៉ាងម៉េចពេលដែលយើងប្រែបាលីហ្នឹងក៏ត្រូវប្រែអញ្ចឹងនេះគឺជាបំណងនៃគម្ពីរអភិធម្មត្តសង្កហៈហើយកាលណាដែលយើងវាចាកការសិក្សាដែលជាមូលដ្ឋានគ្រឹះនេះយើងមិនអាចយល់អត់បានទេយើងមិនអាចយល់អត់នៃអភិធម្មដោយទូលំទូលាយបានទេហើយក៏មិនអាចយល់អត់នៅក្នុងអភិធម្មបីដកបានទូលាយដែរដូច្នេះការសិក្សានេះដែលយើងកំពុងរៀនដែលខ្ញុំប្រកាសអញចម្បាកំពុងតែបង្រៀនស័ព្ទបំបែកអត់នីមួយៗនេះគឺជាមូលដ្ឋានគ្រឹះព្រះបីដូចជាយើងបុកគ្រឹះដើម្បីឡើងទៅកសាងអគារអញ្ចឹងដូច្នេះចំណេះវិជ្ជាដែលយើងបានប្រៀបបីដូចអគារអញ្ចឹងអញ្ចឹងចំណេះវិជ្ជាដែលបានត្រូវអាស្រ័យមានមូលដ្ឋានគ្រឹះគឺការសិក្សាបំបែកអត្តបំបែកប្រយោគ បំបែកវិភ័តអីនៅក្នុងពាក្យបាលីវេយ្យាករណ៍នេះណាឥឡូវម្សិលមិញសម្មាសម្ពុទ្ធស្សៈយើងរៀនរួចហើយណាអតុលៈក៏យើងរៀនរួចហើយណាសសធម្មៈក៏យើងរៀនរួចហើយឥឡូវយើងរៀនកនុត្តមੰនេះកនុត្តមៈហ្នឹងមិនបានជាប្រែថាគណៈអរិយបុគ្គលឬក៏គណៈអរិយសង្ឃដ៏ឧត្តមអញ្ចឹងឥឡូវចាប់ផ្ដើមវ៉ាន់ថនឡើងលើក្តារខៀនសរសេរសេហើយញាតិញោមមានសភៅមួយគឺសរសេរយើងរៀនបន្តទៅទៀតអំពីថ្ងៃម្សិលមិញឥឡូវយើងរៀនពីកនុត្តមੰកណោបាទចាប់ផ្ដើមសេលើតិចទៅបាទបាទខ្ញុំនេះបើតុកខ្ញុំនេះបើខិតឲ្យឆ្ងាយតិចដូចល្អជាងមែនទេអឺតុកឲ្យខាងកធនសរសេរមកជួយនាំគ្នាប្រខិតតុកមកខាងនេះតិចបានទេបាទអរេកុំឲ្យក្មេងៗវិញអាខិតមកហ្នឹងខិតមកហ្នឹងបាទទុកគ្រាន់តែហ្នឹងហើយបើហ្នឹងទៅស្រួលតិចកណោអរិយបុគ្គលសមូហោអរិយបុគ្គលសមូហោកណោអរិយបុគ្គលសមូហោកណោអរិយបុគ្គលសមូហោបាទខានចុះយើងមានហ្វឺតសេហ្វឺតឲ្យចាញ់ទីហ្វឺតនោះដូចមិនសូវឃើញមិនបាទកត់ហើយនៅបាទកណោអរិយបុគ្គលសមូហោពាក្យថាកនុត្តមੰពាក្យថាគណៈនៅក្នុងទីនេះគឺជាការប្រជុំរួមនៃអរិយបុគ្គលការប្រជុំរួមនៃអរិយបុគ្គលនេះឈ្មោះថាគណៈដូច្នេះព្រះអនុរុទ្ធាចារ្យដែលលោកធ្វើបទនមស្ការនៅក្នុងគន្ធារម្ភកថាប្ររពកម្ពីអភិធម្មតសង្ឃៈនេះទី1គឺលោកនមស្ការថ្វាយបង្គំព្រះសម្មាសម្ពុទ្ធទី2លោកនមស្ការថ្វាយបង្គំព្រះសទ្ធំទី3លោកនមស្ការថ្វាយបង្គំអរិយបុគ្គលគឺពួកនៃអរិយបុគ្គលដូច្នេះកនុត្តមੰហ្នឹងអញ្ចឹងបានយើងត្រូវប្រែថាសសធម្មកនុត្តមੰដែលមួយអន្លើដោយព្រះសទ្ធំនិងពួកនិងគណៈនៃពួកអរិយបុគ្គលដ៏ឧត្តមត្រូវប្រែអញ្ចឹងណាព្រោះហើយប្រែអញ្ចឹងថាមកពីគណៈពាក្យថាគណៈនៅក្នុងទីនេះមិនមែនគណៈពួកស្អីទេគណៈនៅក្នុងទីនេះគឺអរិយបុគ្គលសមូហោមានន័យអញ្ចឹងមានអត្ថថាគឺជាការប្រជុំរួមនៃអរិយបុគ្គលការប្រជុំរួមនៃអរិយបុគ្គលនេះឈ្មោះថាជាគណៈគណៈហ្នឹងគឺជាគណៈដ៏ឧត្តមអញ្ចឹងយើងត្រូវប្រែថាដែលមួយអន្លើដោយព្រះសទ្ធំនិងគណៈគឺពួកអរិយបុគ្គលដ៏ឧត្តមត្រូវប្រែអញ្ចឹងចុះមិនបានប្រែថាដែលពេលលោកគ្រូថនប្រែទៅខ្ញុំថាទេទៅថែមដែលតែថាដែលហ្នឹងមកពីសសធម្មកនុត្តមੰហ្នឹងគឺជាបទវិសេសនៈរបស់សម្មាសម្ពុទ្ធាំអតុលាំងក្តីគឺជាបទវិសេសនៈរបស់សម្មាសម្ពុទ្ធាំដូច្នេះកាលណាដែលជាបទវិសេសនៈហ្នឹងប្រែដែលពាក្យបទវិសេសនៈមានន័យថាពាក្យហ្នឹងវាស្មើគ្នាដែលលើកយកបទប្រធានមួយបទដតីមកទៀតគឺជាវិសេសនៈវិសេសនៈប្រៀបបីដូចជាគុណនាមដែរតែវាមិនមែនមានន័យថាវាជាគុណនាមជាដរាបទេវាមិនមែនជាគុណនាមដរាបដូចកន្លែងហ្នឹងទៅគឺជាវិសេសនៈដែរសម្រាប់ប្រើនៅក្នុងសម្ព័ន្ធណាអញ្ចឹងយើងដឹងណាគណៈនៅក្នុងទីនេះគឺការប្រជុំនៃអរិយបុគ្គលឲ្យឈ្មោះថាគណៈបន្តទៅទៀតក្រធនចាប់ដើមកត់តទៅទៀតឥឡូវយើងរៀនពាក្យថាឧត្តមៈឧត្តមភាសាខ្មែរយើងមិនហៅឧត្តមហើយយើងមិនប្រែថាខ្ពង់ខ្ពស់តើពាក្យថាឧត្តមហ្នឹងមានន័យថាម៉េចយើងរៀនប៉ុណ្្នឹងទៅទៀតរៀនអញ្ចឹងបានតែរៀនណាគេល្អិតទេដល់រៀនអញ្ចឹងល្អិតទេល្អិតគ្មានសល់មែនទេអត់សល់ពាក្យទេសំបីពាក្យថាប្រែដែលមិនដែលក៏ខុសដែរហ៊ានកន្លែងហ្នឹងត្រូវដែលអត់ដែលខុសមកខុសខុសស្ដាប់មកខ្មោចនឹងនិយាយខុសហ៎អញ្ចឹងបានគេចេះធម៌មែនទេគេគ្រាន់និយាយបល័យប្រែថានិយាយខុសបហានឹងច្រឡំពីព្រោះពាក្យវេយ្យាករណ៍គេមកច្បាស់អញ្ចឹងច្បាស់អញ្ចឹងណាទៅបន្តទៀតឧកតានੰឧកតានੰ បាទហ្នឹងយើងរៀនពាក្យថាឧត្តមៈនេះកនុត្តមੰមកកនុត្តមੰមកពីកណៈបូនឧត្តមੰឥឡូវយើងរៀនឧត្តមៈឧកតានੰវិសេសេនៈវិសេសេនៈឧកតានੰវិសេសេនៈដកឃ្លាឧកតោតិឧកតោតិឧកតោតិឧត្តមោឧកតានੰវិសេសេនៈឧកតោតិឧត្តមោអឺហៀងម៉ាប់កញ្ញាហៀងម៉ាប់អញ្ចឹងចាចាំជួយប្រែកន្លែងនឹងបន្តិចឧកតៈនេះប្រែខ្ពង់ខ្ពស់វិសេសេនៈនេះប្រែថាពិសេសហើយឧកតានੰនេះបញ្ចមីវិភ័តប្រែថាជាងជាងខ្ពង់ខ្ពស់ពិសេសជាងការខ្ពង់ខ្ពស់អញ្ចឹងទៅមាននីតិស័ព្ទនៅក្នុងនេះស្រាប់ហើយនេះឧត្តមោនេះអញ្ចឹងរបៀបប្រែប្រហាក់ប្រហែលយើងព្រឹកមិញឥឡូវប្រែឲ្យយើងទាំងអស់គ្នាបានស្ដាប់អេមកអីគ្រូបរៀនត្រូវថាគ្រូថាឲ្យប្រែប្រែណាហេដាក់ទៅវាថៃតាតាតាអីបាត់អស់ហើយមិនតាលិចតាប្រែប្រែមួយខ្ញុំប្រែមួយខ្ញុំចឹងតាចាខ្ញុំប្រាប់យោយោអីឧត្តមោអញ្ចឹងបើសិនថែមគុណជាតិទៅជាអីគុណជាតិតាំងអញ្ចឹងត្រឹមត្រូវយោគុណជាតិតោរីរីគុណជាតិឯណាឧកតោតិអត់ទេឧកតោខ្ពង់ខ្ពស់ហីឧកតោខ្ពង់ខ្ពស់វិសេសសេនៈដោយវិសេសឧកតានជាងជាងការខ្ពង់ខ្ពស់ទាំងឡាយហ្នឹងហើយទៅទៀតអីតេអីតេព្រោះហេតុដូច្នោះសោសោគុណជាតិតោរីរីគុណជាតិនោះឧត្តមោឧត្តមោខ្ពង់ខ្ពស់ឈ្មោះថាខ្ពង់ខ្ពស់ឈ្មោះថាឧត្តមោឈ្មោះថាឧត្តមោឧត្តមោឧត្តមោរីរីគុណជាតិខ្ពង់ខ្ពស់វិសេសជាងការខ្ពង់ខ្ពស់ទាំងឡាយជាងការខ្ពង់ខ្ពស់ទាំងឡាយបាទហ្នឹងគឺប្រែឧត្តមោហ្នឹងប្រែអញ្ចឹងអញ្ចឹងពាក្យថាឧត្តមដែលខ្មែរយើងថាឧត្តមឧត្តមហ្នឹងមានន័យថាម៉េចឧត្តមហ្នឹងមានន័យថាខ្ពង់ខ្ពស់វិសេសជាងការខ្ពង់ខ្ពស់ទាំងឡាយបានគេហៅថាឧត្តមអញ្ចឹងរៀនអញ្ចឹងណាអ្នកគ្រូពិសេសអ្នកគ្រូបើសិនបានគ្រូខ្មែរនេះមករៀននេះគឺប្រកែហ្មងព្រោះព្រោះពាក្យមួយម៉ាត់មួយម៉ាត់គឺថាដឹងប្រែថាម៉េចមានអត្ថន័យថាម៉េចអញ្ចឹងតែថាខ្ពង់ខ្ពស់ហ្នឹងខ្ពង់ខ្ពស់ហ្នឹងពាក្យថាឧត្តមឧត្តមហ្នឹងអញ្ចឹងឯងបានជាមង្គលអសោថាម៉េចមង្គលមត្តមង្គជាមង្គលដ៏ឧត្តមពាក្យថាមង្គលដ៏ឧត្តមឧត្តមហ្នឹងមានន័យថាខ្ពង់ខ្ពស់ដោយវិសេសជាងការខ្ពង់ខ្ពស់ទាំងឡាយអ្វីដែលគេសន្មតតែខ្ពង់ខ្ពស់ហ្នឹងនឹងខ្ពង់ខ្ពស់ជាងបានគេហៅថាឧត្តមអញ្ចឹងគណៈដ៏ឧត្តមមានន័យថាគណៈដ៏ឧត្តមនៅក្នុងទីនេះគឺសំដៅទៅលើគណៈគឺអរិយបុគ្គលក្រុមនៃអរិយបុគ្គលដ៏ខ្ពង់ខ្ពស់ដ៏ខ្ពង់ខ្ពស់បានយើងប្រែថាគណៈឧត្តមង្គនេះសទ្ធម្មកនុត្តមង្គនេះអ្នកកត់ផងហើយមើលក្នុងសភៅនេះផងពីព្រោះគេថានៅក្នុងសភៅនេះណាបាទគេថានៅក្នុងសភៅនេះនេះពាក្យនៅក្នុងសភៅនេះអញ្ចឹងស្រាប់បានទេអញ្ចឹងអញ្ចឹងយោគុណជាតិតោមកសាក់ប្រែទាំងអស់នេះមើលយោគុណជាតិតោរីគុណជាតិឯណាឧកតោខ្ពង់ខ្ពស់វិសេសេនៈដោយវិសេសឧកតានੰនៃការខ្ពង់ខ្ពស់ទាំងឡាយនៃវិញអិតិព្រោះហេតុនោះសោគុណជាតិតោឬគុណជាតិនោះឧត្តមោឈ្មោះថាឧត្តមោឧត្តមោរីគុណជាតិខ្ពង់ខ្ពស់ដោយវិសេសជាងការខ្ពង់ខ្ពស់ទាំងឡាយអេអានេះជាងណាមើលមើលបំបែកបំបែកបញ្ញមីផតមែនណាអត់ទេអត់មានបញ្ញមីផតនេះឆាត់ថៃផតតាណែនេះឆាត់ថៃផតទេមិនបញ្ញមីទេនៃ នៃការខ្ពង់ខ្ពស់ទាំងឡាយណាអត់មែនជាបញ្ញមីទេ គឺជាឆដ្ឋីវិភ័តខាងពហុវចនៈបាទឆដ្ឋីវិភ័តពហុវចនៈអញ្ចឹងមិនមែនប្រែតែជាងទេខ្ពង់ខ្ពស់នៃការខ្ពង់ខ្ពស់ទាំងឡាយបាទបាទអត់ប្រែតែជាងទេនៅក្នុងហ្នឹងគឺជាឆដ្ឋីវិភ័តពហុវចនៈដូច្នេះប៉ុណ្ណឹងយើងស្ដាប់បានណាណាស្ដាប់បានណានឹងគេឲ្យឈ្មោះថាជាវិសេសតថិតចុះតមៈបច្ច័យបាទតមៈបច្ច័យក្នុងវិសេសតថិតណាតមៈបច្ច័យក្នុងវិសេសតថិតនៅសល់តអ៊ុលោកតាក់ចោលទៅសល់តអ៊ុអ៊ុចុះតមៈតម្លូតជើងនេះទៅជាឧត្តមោចុះតមៈបច្ច័យក្នុងវិសេសតថិតឲ្យចេះអញ្ចឹងបន្តទៀតគ្រូថនជើញទៅសេបន្តទៀតឥឡូវបំបែកបែបសមាសម្ដងឧត្តមោហ្នឹងប៉ុនបំបែកបែបពហុភិសមាសណាពហុភិសមាសទៅចាប់ដើមទៀតឧទ្ធដោឧទ្ធដោឧទ្ធៈដោទៅជាងធ្វើឧទ្ធៈដោដោនឹងដោឧទ្ធដោដកឃ្លាតមកឃើញហើយឧត្តដោតមកយេនៈសោតិយេនៈយេនៈដកឃ្លាសោតិឧត្តមោហ្នឹងឧត្តមោឃើញទេអេប្រែគ្មានឲ្យសល់ទេនិយាយពីចំណេញដល់សិស្សយើងណាហើយប៉ុណ្ណឹងបើមិនចេះទៀតមិនដឹងថាម៉េចទេចប់ហើយអេវ៉ាំងខ្វាំងវិជ្ជយោនៅពេលនេះហើយតថាគតខំពឹងបង្រៀនយ៉ាងម៉េចពពុទ្ធសំដែងមកថាអត់ចេះពាក្យព្រះអង្គអាណិតទៀតព្រះសម្មាសម្ពុទ្ធបរិនិព្វាននៅអាណិតយើងនឹងខំប្រឹងបង្រៀនធម៌មកដល់សប្តាហ៍ថ្ងៃនេះយើងគួរតែយល់ពាក្យមួយម៉ាត់មួយម៉ាត់ណានេះព្រះអង្គវិសេសតថិតព្រះអង្គតមៈបច្ច័យក្នុងវិសេសតថិតចង់បែបតថិតព្រះអង្គណាយកខ្ញុំណាប្រាប់មិញថាវិសេសតថិតនោះតមៈបច្ច័យឥឡូវយើងរៀនមួយទៀតកត់ហើយនៅឧត្តដោតមោយេនៈសោតិឧត្តមោចាប់ដើមរៀនទៀតហើយប្រែទាំងអស់គ្នាតមោរីកាងងឹតឧទ្ធដោដកឡើងហើយយេនៈគុណជាតិតេនៈដោយគុណជាតិណាហេដាក់លឺលឺមកយេនៈគុណជាតិតេនៈដោយគុណជាតិណាសោគុណជាតិតោរិគុណជាតិនោះអេតិព្រោះហេតុនោះឧត្តមោឈ្មោះតឧត្តមោឧត្តមោរីភាពងងឹតដកឡើងដោយគុណជាតិនោះអានេះអានេះនេះមិនបាច់ដាក់តេទេនេះកុំដាក់តេល្អជាងមិនបាច់ដាក់តេទេណាម្ដងទៀតតមោរីកាងងឹតឧទ្ធៈដោដកចេញហើយយេនៈគុណជាតិតេនៈដោយគុណជាតិណាសោគុណជាតិតោរិគុណជាតិនោះឧត្តមោឈ្មោះថាឧត្តមោឧត្តមោរីការីងងឹតដកចេញដោយគុណជាតិនោះមានន័យថាដកងងឹតចេញវានៅសល់តែភ្លឺអាហ្នឹងឯងបានគេហៅថាខ្ពង់ខ្ពស់បានអាដាមនឹងនៅក្នុងតតិនៅក្នុងតតិយាដោយដោយដោយនៅតាមខាងណាគឺតតិយាពហុភិសមាសបាទតតិយាពហុភិសមាសបន្តទៅទៀតតតិយាពហុភិសមាសបាទចេះហើយណាអូចេះហើយមិនចេះកត់កត់សិនណាដល់ពេលនេះបាទឲ្យឲ្យកត់មកទៀតឲ្យលោកគ្រូកត់មកទៀតបាទឧត្តមោណារួចអីតា ឧត្តដោដកចេញឧត្តរត្វាលើកឡើងហើយយ៉ាងណាដកចេញងងឹតដកចេញចុះដកងងឹតចេញមិនទៅដកងឹតចេញមិនសល់ភ្លឺអញ្ចឹងណាហ្នឹងហើយរីកាងងឹតដកចេញហើយដោយគុណជាតិណាគុណជាតិវាដកងងឹតចេញបាត់ទៅអាហ្នឹងគេហៅខ្ពងខ្ពស់ហ่ะមិនអញ្ចឹងកូនចាស់ណាណាហាបន្តទៅទៀតក៏ទៀតគាត់ណារៀនទៅឧត្តមនឹងមួយទេឥឡូវហេតុអីបានសម្រេចរូបទៅជាកណុតតាម៉ាំងនេះបំបែកកន្លែងនឹងទៀតឥឡូវរៀនរួចអស់ដល់មួយគណៈរៀនរួចណាគណៈបានដល់រិយបុគ្គលៈសមូហោហើយដល់ពេលខ្ពងពោះមានន័យខ្ពងពោះយើងបានប្រែអស់ហើយឥឡូវពាក្យថាកណុតតាម៉ាំងកណុតតាម៉ោនេះយើងត្រូវប្រែពាក្យកណុតតាម៉ោទៀតហាកត់ទៀតកណោចាកណោចាដកឃ្លាមកកណោចាឧត្តមោដកឃ្លាចាតេដកឃ្លាចាតេកណុត្តមោបាទកណុត្តមោអាហាចងមួយទៀតមួយទៀតកណោចាសមាសព្រះអង្គសមាសអីព្រះអង្គអត់ដឹងមើលព្រះអង្គមើលនោះព្រះអង្គដឹងសមាសឈ្មោះអីអត់សោឧត្តមោវរោចាតិសោឧត្តមោឧត្តមោដកឃ្លាវរោដកឃ្លាចាតិកនុត្តមោសមាសបែបនេះគឺចងនៅក្នុងអត្ថកថាដីកាគេចងបែបសមាសនេះសមាសរបៀបនេះប៉ុន្តែសមាសដែលយើងធ្លាប់រៀនធម្មតាទៅយើងអត់អាចបានចេះទេដល់ពេលយើងទៅមើលសមាសនៅក្នុងអត្ថកថាដីកាបានវគ្គអុយមិនចឹងណាមកវិញយើងវាអត់បានច្បាស់វរោកណោចៈសោឧត្តមោវរោចាតិកនុត្តមោថនកត់ឲ្យស្រួលរៀនចប់គូថនឯងធ្វើសភៅនៅមួយក្បាលទាំងបល័យទាំងសម្រាយឲ្យចេញកនុត្តមោអីរៀនខ្ពស់ណានេះថ្នាក់ខ្ពស់ពួកខ្ញុំចាក់នេះអត់ចេះចងវត្តខ្ពស់មែនតើនេះពីដើមថ្នាក់ដែលប្រែអភិធម្មអត្តសង្ឃៈនោះថ្នាក់បញ្ចប់ស្រុកខ្មែរណាពីសង្គមចាស់ប្រសងប្រែមង្គលចប់ប្រែវិសុទ្ធមៈចប់បានប្រែអភិធម្មហ្នឹងហើយយើងរៀនថ្នាក់ខ្ពស់នេះហើយចុះបើសិតតែលេងកុមារាកុមារីហើយមិនឲ្យរៀនខ្ពស់ហ្មងអត់អីរៀនចឹងវាយល់អត់អីពីព្រោះយើងរៀនមួយវគ្គពីរវគ្គដំបូងអត់តនេះយើងរៀនបន្តិចតិចទៀតទៅយើងចេះហ្មងអូចិត្តប្រមាណចេតសិកប្រមាណរូបប្រមាណអូជាមួយញាតិញោមសវាយរៀនដូចតែយល់យល់ចឹងទៅកណុតតមៈចឹងទៅយល់ព្រោះហ่ะមិនចឹងបងណាគាត់រៀននឹងយើងបំបែកអត់ដោយសារចេះទេបើរៀនជាមួយនឹងគេផ្សេងគេមិនបរៀនចឹងទេគេគ្រាន់តែប្រែឲ្យយើងដល់ពេលរៀនមួយខ្ញុំបំបែកគ្មានឲ្យសល់ទេពាក្យកណៈនឹងក៏បំបែកពាក្យតឧត្តមៈនឹងក៏បំបែកអីអស់ឃើញគាត់រៀនពាក្យសម្មាសម្ពុទ្ធៈអតលៈសសធម្មៈសំមិញបានមកវគ្គមួយថ្ងៃណាឥឡូវរៀននេះទីមកពេលទៀតគ្នាចោលតែរៀនគ្មានសល់ទេគឺរៀននេះមិនមែនដើម្បីឲ្យអីគឺរៀនឲ្យចេះមានរៀនឲ្យចេះទៅរៀនបំបែកឲ្យល្អិតហ្មងណាដល់ទៀតបាទចាប់ដើមប្រេះនេះឈ្មោះថាវិសេសនៈបពបតកម្មធិរិយសមាសទាំងពីរហ្នឹងវិសេសនៈបពបតកម្មធិរិយសមាសនៅក្នុងសមាសទាំងពីរបទហ្នឹងគឺចងបែបហ្នឹងដូចគ្នាណាអាចាប់ដើមអានកណោចាឧត្តមោចាតេកនុត្តមោចងបែបមួយយ៉ាងទៀតកណោចាសោឧត្តមោវរោចាតេកនុត្តមោចាប់ដើមប្រែកណោចា ហាអូយវិញបាត់មួយចឹងសោមួយទៀតនេះហ៎អេអត់ទេមានសោមួយទៀតកណោចៈសោឧត្តមោចាទេតាមដាក់សោខុសខុសប្លៃហ្នឹងហើយអត់ហើយទេអូមកវាលោកគ្រូអត់ហៅហ្មងចឹងអាហ្នឹងត្រូវមានសោមួយទៀតហ្នឹងបើមិនមានសោទេខុសហើយកណោចៈតារីក្រុមអរិយបុគ្គលផងសោកណោឧត្តមោចៈរីក្រុមអរិយបុគ្គលនោះដកដំផងអិតិព្រោះហេតុនោះកនុត្តមោឈ្មោះថាកនុត្តមោកនុត្តមោរីកណៈគឺក្រុមអរិយបុគ្គលដឧត្តមគេគេយើងប្រែចឹងទៅគេអញ្ចឹងមានន័យថាគណៈហ្នឹងហើយប៉ុន្តែគណៈហ្នឹងឧត្តមទៀតឧទាហរណ៍ថាគ្រូថនថនហើយហើយថនហ្នឹងស្អាតទៀតឃើញណាវាចឹងចង់និយាយថាគណៈហ្នឹងហើយបើគណៈហ្នឹងវាឧត្តមទៀតអាហ្នឹងហើយដែលគេហៅថាកនុត្តមោនោះអញ្ចឹងបាបហ្នឹងគេឲ្យឈ្មោះថាជាវិសេសនៈបទនេះមិនមែនវិសេសនៈពពបទទេគេឲ្យឈ្មោះថាវិសេសនុត្តរបទពីព្រោះមានវិសេសនៈនៅខាងចុងប៉ុន្តែនៅក្នុងពួកវិសេសនៈកម្មធិរយសមាសវិសេសនៈកម្មធិរយសមាសតែនៅក្នុងវិសេសនៈកម្មធិរយសមាសនឹងមានពីរប្រសិនបើវិសេសនៈនៅខាងដើមគេឲ្យឈ្មោះថាវិសេសនៈបពបទកម្មធិរយសមាសប្រសិនបើវិសេសនៈនៅខាងក្រោយនៅខាងចុងគេឲ្យឈ្មោះថាវិសេសនុត្តរបទដល់បាននេះអញ្ចឹងឧត្តមៈនេះក្តីឧត្តមៈនេះក្តីវរៈនេះក្តីនៅខាងចុងដូច្នេះនៅខាងចុងសមាសនឹងមានឈ្មោះថាវិសេសនុត្តរបទកម្មធិរយសមាសនឹងរៀនឲ្យចាំអញ្ចឹងឲ្យយល់អញ្ចឹងមកនឹងមិនបានណាប្រែម្ដងទៀតកណោចារីក្រុមអរិយបុគ្គលផងសោកណោឧត្តមោចារីក្រុមអរិយបុគ្គលនោះដកដំផងអិតិព្រោះហេតុនោះកនុត្តមោឈ្មោះថាកនុត្តមោកនុត្តមោរីក្រុមអរិយបុគ្គលដកដំនឹងគណៈនឹងគឺប្រែថាអរិយបុគ្គលឧត្តមៈនឹងប្រែថាឧត្តមយើងប្រែទៅទៀតកណោចារីក្រុមអរិយបុគ្គលផងសោឧត្តមោវរោចារីឧត្តមនោះប្រសើរផងអិតិព្រោះហេតុនោះកនុត្តមោឈ្មោះថាកនុត្តមោកនុត្តមោរីក្រុមអរិយបុគ្គលដឧត្តមប្រសើរនឹងប្រែពីរហ្នឹងគឺប្រែមួយណាក៏បានហ្នឹងហើយគឺយើងរៀនចប់គេណាចប់សទ្ធសទ្ធមៈកណិតមៈចប់កន្លែងសោតមោគាត់ចូលគណៈអត់ទេព្រះអង្គព្រោះនេះមានបទនេះវិសេសនៈនេះប្រធានតែម្ដងរីឧត្តមនោះប្រសើរផងនេះបទនេះជាវិសេសនៈរបស់ឧត្តមៈប៉ុន្តែកន្លែងនេះអត់មានវរៈអត់មានវរោបងណាអញ្ចឹងបទនេះគឺជាវិសេសនៈតែម្ដងកណាណាហ่ะបាននៅបាទអូបាទបាទវរូវរូប្រែប្រសើរប្រសើរប្រសើរបាទជំរាបសួរហ่ะគាត់ខាងក្រោមមួយទៀតចុះមិនបានសម្រេចរូបទៅជាសសធម្មកនុត្តមៈហោះទៅទៀតណាមិញយើងរៀនពាក្យថាសសធម្មៈរួចហើយ យើងរៀនថាកនុត្តមៈរួចឥឡូវសំគ្នាទៅជាពាក្យប៉ុណ្្នឹងវិញសំគ្នាទៅជាពាក្យថាសសធម្មកនុត្តមៈអាហ្នឹងបើគេនិយាយគេហៅថាបាលី literature យើងកំពុងរៀននេះហ្នឹងហើយកំពុងរៀននេះពូគ្មានបំបែកគ្មានសល់ពាក្យទេណាបំបែកមិនអញ្ចឹងកូនណាណាដល់ចាប់តាមទៀតបន្តទៀតណាណាអីឥឡូវកូនចាស់រៀនហ្នឹងមហាវិទ្យាល័យកូនចាស់ហ្នឹងបញ្ញាសាស្ត្រនេះមានណាបញ្ញាសាស្ត្រា University ហ្នឹងកន្លែងហ្នឹងណាហើយកន្លែងនេះគឺជា Buddhist Academy of បញ្ញាសាស្ត្រា University អញ្ចឹងយើងរៀនតាម Buddhist Academy ឥឡូវគាត់បន្តទៅទៀតសត្វធម្មេនអ្នកចាណាសត្វធម្មេនអ្នកចាកនុត្តមេនអ្នកចាសត្វធម្មេនអ្នកដកឃ្លាចាកនុត្តមេនអ្នកចាកនុត្តមេនអ្នកចាដកឃ្លាសហយោវត្តតីតេសហយោវត្តតីតេសហយោវត្តតីតេសសធម្មកនុត្តមោសម្រាប់យោសសធម្មកនុត្តមោសសធម្មកនុត្តមោសសធម្មកណែខកនុត្តមោបាទឃើញទេសម្រាប់យូបាត់សសធម្មកនុត្តមោសធម្មេអ្នកកនុត្តមេអ្នកចាសហយោវត្តតីតេសសធម្មកនុត្តមោបាទបាននៅបាននៅសធម្មេអ្នកចាកនុត្តមេអ្នកចាសហយោវត្តតីតេសសធម្មកនុត្តមោមកយាយបាននៅយើងប្រែមិនយើងប្រែថាអហង្រីខ្ញុំបករណាអភិវាទិយៈថ្វាយបង្គំហើយសម្មាសម្ពុទ្ធាំងនៅព្រះសម្មាសម្ពុទ្ធអតុលំដែលព្រះអង្គមានប្រគុណទាំងឡាយមានសិលជាដើមគេមិនអាចថ្លឹងថ្លែងបានសសធម្មកនុត្តមੰដែលមួយអន្លើដោយព្រះសធម្មនិងកពុកណៈនៃអរិយបុគ្គលដ៏ឧត្តមជាប្រែអញ្ចឹងណាឥឡូវយើងចាប់ផ្ដើមថាចឹងហេតុអីបានជាយើងប្រែថានេះបានជាយើងប្រែថាមួយអន្លើដែលមួយអន្លើដោយព្រះសធម្មនិងកណៈគឺអរិយបុគ្គលដ៏ឧត្តមនឹងគឺប្រែនឹងអត់មាននេះគូអត់មានសល់ពីទេមកពីអីមកពីពាក្យនេះយើងត្រូវប្រែអញ្ចឹងពីព្រោះយើងត្រូវអាងនៅលើនេះនឹងគេហៅថាពហុពហិសមាសពហុពហិសមាសពហុពហិសមាសមានន័យថាតតយាវិភ័តស្ទុះចេញទៅជាអញ្ញបទខាងក្រៅតតយាវិភ័តស្ទុះចេញទៅជាអញ្ញបទខាងក្រៅវិញសត្វធម្មេអ្នកនេះក្តីកនុត្តមេក្តីជាតតយាវិភ័តស្ទុះចេញទៅជាអញ្ញបទខាងក្រៅសម្រាប់រូបទៅជាសសធម្មកនុត្តមៈនេះអញ្ចឹងសមាសបែបហ្នឹងគេឲ្យឈ្មោះថាតតយាពហុពហិសមាសណែអានជ្រៅទៀតណាមិនអីទេពួកយើងអ្នករៀនសមាសរាល់ថ្ងៃហ្នឹងគឺចេះហើយឥឡូវយើងចាប់ដើមប្រែតើយោយោហ្នឹងយកមួយណានៅក្នុងអបធម្មសង្ឃៈតើយោនេះយកមួយណាកញ្ញាហៀងយកមួយណាយោនេះយកដាក់បញ្ចូលអីអញ្ញបទអីដើម្បីបញ្ចូលយោមិនមែនទេពីព្រោះយើងថ្វាយបង្គំពុទ្ធមែនទេថ្វាយបង្គំនឹងយោពុទ្ធោហ្មងក៏បានដែរឬយោសម្មាសម្ពុទ្ធោក៏បានដែរពីព្រោះពាក្យកដើមទៅសម្មាសម្ពុទ្ធមៈតឡាំងហើយបានសសធម្មកនុត្តមញ្ចឹងអតឡាំងក្តីសសធម្មកនុត្តមញ្ក្តីជាវិសេសនៈរបស់សម្មាសម្ពុទ្ធៈដូច្នេះសម្មាសម្ពុទ្ធៈនេះចេញជាអញ្ញបទនៅក្នុងទីនេះសម្មាសម្ពុទ្ធៈនេះហើយកាលណាយោសម្មាសម្ពុទ្ធៈទៅអីសម្មាសម្ពុទ្ធោត្រូវ ពីព្រោះជាបតមាភ័ត្រមែនទេសេអេកវចនៈប៉ុន្តែកាលណាសម្មាសម្ពុទ្ធធាំងជាអីជាទុតិយាភ័ត្រអេកវចនៈត្រូវនឹងអានឹងមិនត្រឹមត្រូវនឹងមកគេហៅអ្នករៀនចាយោសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធឯណាយោសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធឯណាវត្តតិប្រព្រឹត្តទៅសហមួយអន្លើសត្វធម្មេនចៈដោយព្រះសទ្ធំផងកនុត្តមេនចៈដោយកណៈគឺក្រុមអរិយបុគ្គលដដំផងអ៊ីតិព្រោះហេតុនោះសោសម្មាសម្ពុទ្ធោរិព្រះសម្មាសម្ពុទ្ធនោះសសត្វមគ្គនុត្តមោឈ្មោះថាសសត្វមគ្គនុត្តមោសសត្វមគ្គនុត្តមោរីព្រះសម្មាសម្ពុទ្ធដែលប្រព្រឹត្តទៅមួយអន្លើដោយព្រះសទ្ធំនិងគណៈគឺអរិយបុគ្គលដ៏ឧត្តមឃើញអស់លេងឃើញចឹងចឹងបាននេះប្រែចេះឆ្ងល់មិនក៏មានប្រព្រឹត្តមិនមានមួយអន្លើថាដោយសារមានសេចក្តីហ្នឹងចឹងកាលណាយើងប្រែនៅក្នុងបទអភិធម្មសង្ឃៈកន្ថារម្យកថាហ្នឹងត្រូវប្រែអហង្រីខ្ញុំព្រះករុណាអភិវាតិយៈថ្វាយបង្គំហើយសម្មាសម្ពុទ្ធធាំងនៅព្រះសម្មាសម្ពុទ្ធអតុលំដែលមានប្រគុណទាំងឡាយមានសិលជាដើមគេមិនអាចថ្លឹងថ្លែងបានសសធម្មកនុត្តមੰដែលប្រព្រឹត្តទៅមួយអន្លើដោយព្រះសទ្ធំនិងគណៈគឺអរិយបុគ្គលដ៏ឧត្តមណែគេដែរគឺប្រែចឹងដោយសារមានពាក្យទាំងអស់ហ្នឹងមួយម៉ែចឹងទៅឃើញស្រួលទេឃើញដឹងអត្ថន័យស្រួលទេហ្នឹងដឹងណាចេះបើខ្ញុំកណាហ្នឹងនៅតែអញ្ចឹងមើលដល់អញ្ចឹងគេណាប៉ុន្តែបីណាយល់ឲ្យដឹងយល់ធម៌បើមិនយល់ក្នុងអត្ថន័យហ្នឹងក៏យល់ធម៌ដែរយល់គណៈអីបាទឥឡូវមើលសាកុធនប្រែតិចមកប្រែតិចមកប្រែប្រែពីរដងដែរចាថាថាឆ្អល់ដៃមកចាំថ្ងៃក្រោយយកពាត់មួយមកមិនយកមកវាយទេយកមកឆ្អល់នេះទេបាទចឹងយើងប្រែបទពកហៈក្នុងពាក្យថាសសត្វធម្មកនុត្តមៈណាយោសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធអង្គណាវត្តតិប្រព្រឹត្តទៅសហមួយអន្លើសត្វធម្មេនចៈដោយព្រះសទ្ធំផងកនុត្តមេនចៈដោយគណៈនៃដោយគណៈគឺក្រុមអរិយបុគ្គលដ៏ដំផងអិតិព្រោះហេតុនោះសោសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធអង្គនោះសសត្វធម្មកនុត្តមោឈ្មោះថាសត្វឈ្មោះថាសសត្វធម្មកនុត្តមោសសត្វធម្មកនុត្តមោរីព្រះសម្មាសម្ពុទ្ធប្រព្រឹត្តដែលប្រព្រឹត្តទៅមួយអន្លើដោយព្រះសទ្ធំផងកាលណាសម្ញែងទៅជារូបគេលែងហៅផងណាដោយព្រះសទ្ធំនិងគណៈគឺក្រុមអរិយបុគ្គលផង អាទេប្រើផង គឺគណៈគឺក្រុមអរិយបុគ្គលដ៏ឧត្តមអត់មានផង ក្រុមអរិយ ពេលព្រោះកាលណាប្រែនឹងសម្រាប់កាលណានៅក្នុងកត់លើកហៈគេត្រូវប្រែផងផងហើយចាក់ហ្នឹងប៉ុន្តែកាលណាសម្រាប់មកលែងប្រែផងដូចថាដោយផ្កាផងដោយកម្រងផងដល់ទីស្រីហូបផ្កានឹងកម្រងនឹងគ្រឿងកោបនឹងគ្រឿងលាបផ្សេងផ្សេងចឹងទៅណាលែងប្រើផងហ្នឹងកាលណាសម្រាប់ជារូបថាជារូបដែលស្ទុះចេញអំពីបទមកកាមកហ្នឹងហើយហ្នឹងគេហៅចូលមកកាគេហៅបទវាគ្រោះហ្នឹងហើយឥឡូវចូលមកចាស់ហ្នឹងណាចេះហាក់គុណចាស់មុនម្ដងមុនអង្គឡើងម្ដងព្រោះកូនចាស់រៀនអត់ទេមុនលោកខាងលើហ្នឹងអញ្ចឹងក៏បានខាងលើណាមុនអញ្ចឹងក៏បានព្រោះកូនចាស់រៀនចប់បាក់ដប់បល័យហើយចប់បាក់ដប់ប៉ុន្តែអត់សូវចេះទេព្រោះបល័យលោកចប់បាក់ដប់ខាងបល័យយល់ព្រះហើយសូមអនុមោទនាយោសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធអង្គឯណាវត្តតិប្រព្រឹត្តសហមួយអន្លើសទ្ធម្មេអ្នកចាដោយព្រះសទ្ធំផងកនុត្តមេអ្នកចាដោយគណៈគឺគុណជាតិដោយគណៈគឺក្រុមអរិយបុគ្គលផងបុគ្គលដ៏ឧត្តមផងអិតិព្រោះហេតុនោះសោសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធអង្គនោះស័ក្សធម្មកនុត្តមោឈ្មោះស័ក្សធម្មកនុត្តមោស័ក្សធម្មកនុត្តសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធស័ក្សធម្មកនុត្តមោដែលប្រព្រឹត្តមួយអន្លើដែលប្រព្រឹត្តទៅមួយអន្លើដោយគណៈគឺដោយព្រះសទ្ធំគឺនឹងនឹងគណៈនឹងក្រុមដោយគណៈគឺក្រុមអរិយបុគ្គលដ៏ឧត្តមអាមានបណ្ណាអាមានបណ្ណាទៀតល្អមែនហាអើចុះឃើញតែទាញក្បាលមកក្រោទាញមកតាមនេះអូចឹងទេអូតែឲ្យទាញមកតាមនេះមិនមែនមានន័យថាទាញទៅឲ្យខ្ញុំថាទេអីហើយចឹងយ៉ាហើយអីហ៎មើលពីណាអាចទៅរួចហ៎ឥឡូវឲ្យងៀងទៀតអីចឹងអាសាក់លើមើលអីសាក់នេះអាចបន្តទៅទៀតណាបាទបាទបន្តទៀតបាទទេខ្ញុំថាឯងមកយោសម្មាសម្ពុទ្ធោយោសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធអង្គឯណារីព្រះសម្មាសម្ពុទ្ធអង្គឯណាវត្តតិប្រព្រឹត្តទៅសហមួយអន្លើសទ្ធមេអ្នកចាដោយព្រះសទ្ធំផងកនុត្តមេអ្នកចាដោយគណៈគឺក្រុមអរិយសង្ឃដ៏ឧត្តមផងសោសមាអិតិព្រោះហេតុដូច្នោះសម្មាសម្ពុទ្ធោសោសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធអង្គនោះស័ក្សធម្មកនុត្តមោឈ្មោះថាស័ក្សធម្មកនុត្តមោសម្មាសម្ពុទ្ធោរីព្រះសម្មាសម្ពុទ្ធ គឺសាសធម្មកនុត្តមោដែលប្រព្រឹត្តទៅមួយអន្លើដោយព្រះសធម្មនិងគណៈអរិយនិងគណៈអរិយបុគ្គលដ៏ឧត្តមគណៈគឺក្រុមអរិយបុគ្គលដ៏ឧត្តមម្ដងទៀតចាសសធម្មកនុត្តមោរីដែលសសធម្មកនុត្តមោធម្មកនុត្តដែលប្រព្រឹត្តទៅមុខដែលប្រព្រឹត្តទៅមួយអន្លើដោយព្រះសធម្មនិងគណៈគឺក្រុមអរិយសង្ឃដ៏ឧត្តមអរិយបុគ្គលមិនអរិយសង្ឃណាអឺប៉ុណ្ណឹងគ្រាន់បើមែនតើហ្នឹងហើយអេគ្រាន់បើជាងលោកយាយអាំងយោដែរហេយេសាទៅទៀតអេអរិយចេះគេខ្លះនៅខ្លះខ្លះបានអញ្ចឹងយើងបន្តទៅទៀតអាងប្រែគាថានឹងបញ្ចប់ណាអភិវាទិយៈអភិវាទិយៈប្រែថាថ្វាយបង្គំហើយណាអភិវាទិយៈប្រែថ្វាយបង្គំហើយគឺអភិវាទិយៈក្នុងទីនេះមកអំពីអភិបពបតវន្តធាតុថ្វាបច្ច័យអភិបពបតវន្តធាតុបូកនឹងថ្វាបច្ច័យចឹងបានយើងប្រែថាថ្វាយបង្គំហើយអភិវាទយៈនេះជាបុព្វកាលកិរិយាក្នុងភាសេសង្ឃបាទជាបុព្វកិរិយាក្នុងភាសេសង្ឃអញ្ចឹងអញ្ចឹងណាវិញមានអញ្ចឹងហើយស្រាប់តែលេងផ្លាស់វេយ្យាករណ៍គេហៅថាផ្លាស់ផ្លាស់យ៉ាងម៉េចផ្លាស់ផ្លាស់អ្នកនឹងទៅជាអាក៏បានអាសាក់ផ្លាស់លើមើលវន្តៈឥឡូវផ្លាស់អ្នកនឹងទៅជាអាណាហើយយកតៈមកដាក់ចេះមកទៅយ៉ាងម៉េចហើយអភិវាតៈផ្លាស់អញ្ចឹងឬក៏គេថាផ្លាស់វន្តៈទាំងមូលហ្នឹងឲ្យទៅជាវាតៈក៏បានវាតៈនៅក្នុងទីនេះមិនមែនសំដីទេមិនមែនវាតៈវាទីទេណាមិនមែនពោលទេណាវាតៈនៅក្នុងទីនេះប្រែថ្វាយអង្គមមកពីធាតុដើមថាវន្តៈធាតុបល័យអញ្ចឹងបល័យយ៉ាងណាបវៈអញ្ចឹងហើយផ្លាស់ថ្វានេះជាយៈថ្វាហ្នឹងផ្លាស់ទៅជាយៈវិញហើយចុះអ៊ីអាគមចុះអ៊ីអាគមថែមផ្លាស់ថ្វានេះថ្វាហ្នឹងផ្លាស់ទៅជាយៈចុះអ៊ីអាគមទៅជាអភិវាទិយៈទៅចឹងទៅបល័យហ្នឹងមិនដែរចាចឹងគេហ៊ានចឹងហ៊ានរហូតដល់ទៅលោកបល័យឯងហ្នឹងពួនសងំទៅណាក៏គេសើរើមកវិញដែរបាទអាហ្នឹងហៅថាអភិវាទិយៈមកពីអភិបពបតវន្តធាតុថ្វាបច្ច័យប្រែថាថ្វាយបង្គំហើយបាទមួយទៀតភាសេសង្ឃភាសេសង្ឃប្រែថានឹងពោលតាមពិតទៅនៅក្នុងពវិសន្តិដែលប្រវត្តិទៅក្នុងអក្ចាតពវិសន្តិនៅក្នុងអក្ចាតបើយើងនិយាយចំគឺភាសេសាមិប៉ុន្តែនៅក្នុងទីនេះគឺប្រើភាសេសង្ឃគឺយកខាងអត្តនោបទមកជំនួសខាងបរសបទព្រះនរុទ្ធាចារ្យលោកដើម្បីបង្គ្រប់នៅក្នុងលក្ខណៈជាឆន្ទលក្ខណៈនិងបង្គ្រប់នៅក្នុងគាថាកាលណាដែលត្រូវបង្គ្រប់នៅក្នុងគាថានឹងគឺត្រូវប្រើអត្តនោបទមកជំនួសក្នុងពួកបរសបទបាទបានទៅជាភាសេសង្ឃទៅវិញប៉ុន្តែប្រើនៅក្នុងប្រយោគនេះមិនមែនជាប្រយោគកម្មទេគឺជាប្រយោគកតវាចកៈ រឿងជ្រៅបន្តិចមិនអីទេប៉ុន្តែតិចទៀតយើងគូនឹងរៀនចេះដឹងតែចេះហ្មង ឲ្យតែរៀនណាអញ្ចឹងបានតែប្រែថានឹងពោលឥឡូវយើងរៀនបន្តទៀតអភិធម្មត្តសង្ឃហੰដែលប្រែថានៅការរួបរួមនៅអត្តដែលពោលទុកក្នុងគម្ពីរអភិធម្មបិដកបាទអាហ្នឹងក៏អត់មានអីប្រវាក់ដែរអភិធម្មថារីអត្តដែលពោលទុកក្នុងអភិធម្មបិដកគឺអភិធម្មេវត្តាអត្ថាអាហ្នឹងគឺជាមជ្ឈេលោបៈសមាសមានន័យថាសមាសហ្នឹងវាលុបចំកដាវាលុបវត្តាចោលទៅដល់វាលុបវត្តាចោលទៅទៅជាអភិធម្មថាប៉ុន្តែកាលណាប្រែគេមិនប្រែថាអភិធម្មថារីអត្តនៃអភិធម្មខុសទៅទេខុសទៅទេអត់ប្រែចឹងទេអត់មានអត្តនៃអភិធម្មទេហើយប្រែថារីអត្តដែលពោលទុកក្នុងអភិធម្មបីដកត្រូវប្រែអញ្ចឹងពីព្រោះក្នុងបាលីហ្នឹងលោកអត់ឲ្យប្រែចឹងទេរីអត្តដែលពោលទុកក្នុងអភិធម្មបីដកដូចជាពាក្យថាអភិធម្មត្តសង្ឃហੰប្រែថានៅការរួបរួមនៃអត្តដែលពោលទុកក្នុងអភិធម្មបីដកពីព្រោះលោកមិនមែនរចនាអត្តនោះតែខ្លួនឯងទេវាមិនមែនអត្តអភិធម្មលោកខ្លួនឯងអត្តអភិធម្មនេះគឺព្រះពុទ្ធសម្ដែងក្នុងបីដកដូច្នេះលោកគ្រាន់តែរួបរួមអត្តអភិធម្មក្នុងបីដកហ្នឹងយកមកធ្វើជាកូនសភៅហ្នឹងបានជាមានឈ្មោះថាអភិធម្មត្តសង្ឃហៈដល់បានទេតនណាស្ដាប់ឲ្យបានអញ្ចឹងណាប្រែថាពោលទុកក្នុងអភិធម្មបីដកដូច្នេះឥឡូវយើងសិក្សាពាក្យថាអភិធម្មពាក្យថាអភិធម្មថានេះបាទឥឡូវអាហ្នឹងដូចគ្នាព្រោះសេចក្តីនៅខាងក្រោមដូចគ្នាទេឥឡូវចាំយើងចូលដល់ចតុបរមត្តធម្មោនេះចាំយើងបញ្ញែកអត្តនេះបន្តទៅទៀតឥឡូវចាប់ផ្ដើមយើងប្រែគាថានឹងសារថ្មីទាំងអស់នេះបើកមើលសិភៅអភិធម្មត្តសង្ឃភាគទី1វិស័យគេថនបើកមើលមុនគេពីព្រោះធ្វើជាសិស្សច្បងសម្រាប់ជួយប្រែលោកយាយតាបើកមើលភាគ1ទំព័រទី1បាទទំព័រទី1បាទហើយណាបាទតាចាប់ដើមប្រែខ្ញុំខ្ញុំអត់មើលទេខ្ញុំប្រែហើយខ្ញុំមើលមុខយើងវិញអាហាមើលសភៅគ្រប់គ្នាអហង្រីខ្ញុំឈ្មោះអនុរុទ្ធាចាអភិវាតិយៈថ្វាយបង្គំហើយសម្មាសម្ពុទ្ធហੰនៅព្រះសម្មាសម្ពុទ្ធអតុលੰដែលព្រះអង្គមានព្រះគុណទាំងឡាយមានសិលជាដើមគេមិនអាចថ្លឹងថ្លែងបានសសទ្ធម្មកនុត្តមੰដែលប្រព្រឹត្តទៅមួយអន្លើដោយព្រះសទ្ធម្មនិងគណៈគឺក្រុមអរិយបុគ្គលដ៏ឧត្តមភាសេសੰនឹងពោលអភិធម្មត្តសង្ឃហੰនៅការរួបរួមនៃអាតដែលពោទុកក្នុងអភិធម្មបីដកព្រោះហេចឹងទៅណែព្រោះហ่ะណាឥឡូវក៏ថនប្រែម្ដងហើយយើងបន្តទៅមួយគាថាទៀតអហង្រីខ្ញុំអភិវាទយៈថ្វាយបង្គំហើយសម្មាសម្ពុទ្ធទាំងនៅព្រះសម្មាសម្ពុទ្ធអតុលੰដែលព្រះអង្គមានគុណទាំងឡាយមានសិលជាដើមដែលគេមិនអាចថ្លឹងថ្លែងបានសសទ្ធម្មកនុត្តមੰដែលមួយអន្លើដែលប្រព្រឹត្តទៅមួយអន្លើដោយព្រះសទ្ធម្ម និងគណៈគឺក្រុមអរិយបុគ្គលដ៏ឧត្តមភាសេសੰនឹងពោលអភិធម្មដ្ឋសង្កហੰនៅការរួបរួមនៃអត្តដែលពោទុកក្នុងអភិធម្មបីដកបាទចប់បរិបូរមួយគាថាហ្នឹងឥឡូវយើងបន្តសិក្សាទៅទៀតបាទសិក្សាទៅទៀតសូមមើលគាថាបន្តឃើញពាក្យថាចតុបរមត្តធម្មោឯហើយឃើញខទី2បល័យតតដ្ឋៈវត្តាភិធម្មដ្ឋាចតុធាបរមត្ថតោចិត្តតាំងចេតសិកាំងរូបាំងនិព្វានមិតិសពថាឥឡូវយើងរៀនបន្តទៅទៀតថាតាមខ្ញុំសិនចតុបរមត្តធម្មោរីបរមត្តធម៌4មគ្យាគឺខ្ញុំវិជ្ជតេនឹងពោលណាមើលឃើញពាក្យថាវត្តានិងអភិធម្មថាទេចឹងមកពីពាក្យថាវត្តាបូកនឹងអភិធម្មថាកាលណាគេប្រែគេអត់ភ្ជាប់ដោយសន្ធិទៀតទេអញ្ចឹងចាប់ដើមប្រែអភិធម្មថារិអត្តដែលពោទុកក្នុងអភិធម្មបីដកអភិធម្មថារិអត្តដែលពោទុកក្នុងអភិធម្មបីដកហេឲ្យលឺតិចទៅម្ដងទៀតអភិធម្មថារិអត្តដែលពោទុកក្នុងអភិធម្មបីដកអភិធម្មថារិអត្តដែលពោទុកក្នុងអភិធម្មបីដកវត្តាគឺព្រះមានប្រភិយទ្រង់សំដែងហើយវត្តាគឺព្រះមានប្រភិយទ្រង់សំដែងហើយកុសលាតិវសេនចាអានឹងបញ្ចូលទេណាអត់មាននៅក្នុងហ្នឹងទេបញ្ចូលទេអាអត់មានឃើញទេបន្ថែមមកអត់មានឃើញកន្លែងពាក្យហ្នឹងបន្ថែមមកកុសលាតិវសេនចាដោយអំណាចនៃកុសលជាដើមផងខន្ធាតិវសេនចាដោយអំណាចនៃខណ្ឌជាដើមផងខន្ធានោះមកបញ្ចប់ដែរបាទអត់មានអីវ៉ាទេបន្ថែមតែ2ឃ្លាទៀតមកពីព្រោះចេះអភិធម្មកម្ពីដែលព្រះអង្គទ្រង់ប្រកាសសម្ដែងអភិធម្មគឺព្រះអង្គប្រកាសសម្ដែងដោយអំណាចនៃកុសលជាដើមនិងដោយអំណាចខណ្ឌគឺព្រះអង្គប្រកាសសម្ដែងដោយអំណាចកុសលជាដើមនិងដោយអំណាចខណ្ឌអញ្ចឹងព្រះអង្គប្រកាសសម្ដែងនៅក្នុងហ្នឹងពីដើមមកតាំងពីធម្មសង្កណីមានកុសលមានអកុសលមកបន្ទាប់មកគឺព្រះអង្គត្រាស់សម្ដែងពីរឿងខណ្ឌធាតុអញ្ចឹងគឺក្នុងអភិធម្ម3ដកដែលពមានភាពអង្គប្រកាសសម្ដែងនោះដោយអំណាចនៃកុសលជាដើមផងដោយអំណាចនៃខណ្ឌជាដើមផងអញ្ចឹងណាថនស្ដាប់ឲ្យបានហាម្ដងទៀតអត់មានអីបាក់ទេណាចាប់ដើមមកទៀតចុះសាបមកដូចកុសលាតិវសេអ្នកមើលគាត់អនជួយសេទៀតហើយគាត់កុសលាតិវសេអ្នកចៈខន្ធាតិវសេអ្នកចៈកាលណាប្រែគេត្រូវតែបញ្ចូលអញ្ចឹងបាទចូលកន្លែងចន្លោះវត្ថាមកអត់អីហ្នឹងឯងចូលកន្លែងវត្ថាកន្លែងពាក្យវត្តាហ្នឹងបញ្ចូលចន្លោះហ្នឹងគឺកុសលាតិវសេនចៈខន្ធាតិវសេនចៈបញ្ចូលប៉ុណ្ណឹងណាគុណស្រាប់តន់បានទេបងតន់ណាហើយកូនចាស់ធ្លាប់ប្រែអត្តកថាធម្មបទធ្លាប់ប្រែមង្គលដឹងទេបងធ្លាប់ប្រែវិសុទ្ធមៈអីអាចដឹងហ่ะណាណាថែមប៉ុណ្ណឹងកុសលាតិវសេនចៈខន្ធាតិវសេនចៈបាទខន្ធាតិវសេនចៈណាហ្នឹងហើយចាំមើលប្រែទៅឃើញបញ្ចូលហ่ะវត្តាបូកនឹងអភិធម្មដ្ឋាបាទវត្តាពោលហើយបាទពោលហើយចាឥឡូវយើងចាប់ផ្ដើមបន្តទៀតកត់រួចហើយញាតិញោមកត់រួចនៅ មកកាត់លឿនបន្តិចណាកាត់លឿនបន្តិចអាងដើម្បីយើងស្រូតបន្តទៅទៀតពីព្រោះយើងប្រែនេះគឺចំណេញទាំងចេះភាសាបាលីទាំងយល់អត្ថទាំងយល់សក្តិទាំងយល់នៅក្នុងអភិធម្មអាបាទបាទអត់អីទេពីព្រោះចេះខ្ញុំធ្លាប់បានរៀនភាសាបាលីនៅពីក្មេងចំនួន2វគ្គដែររៀន2វគ្គដែរភាសាបាលីពេលដែលខ្ញុំទៅរៀនខ្ញុំមិនដឹងថាគ្រូគាត់ចង់និយាយថាម៉េចប្រែគម្ពីរធម្មបទហើយប្រែភាគ1ប្រែភាគ2មិនដឹងថាគ្រូគាត់ចង់និយាយថាម៉េចប្រែដល់ពេលក្រោយមកបានដឹងថាវាមានឧបការៈយ៉ាងម៉េចណាចឹងញាតិញោមទៅសាក់ទៅតិចតិចប៉ុន្តែរៀននេះបើយើងមិនយល់ក្នុងបាលីតែយើងយល់ធម៌គេបានធម៌ណាបានចេះធម៌ទៀតហាម្ដងទៀតអភិធម្មដ្ឋារិអត្តដែលពោលទុកក្នុងអភិធម្មបីដកភគវតាគឺព្រះមានព្រះភិវុត្តាពោលហើយកុសលាតិវសេនចាដោយអំណាចនៃកុសលជាដើមផងខន្ធាតិវសេនចាដោយអំណាចនៃកុសលជាដើមផងបរមត្ថតោដោយបរមាត្រចតុធាមានប្រការៈ4សពថាក្នុងទីទាំងពួងចាត់តាំងចេតសិកាំងរូបាំងនិព្វានណੰអិតិដូច្នេះតថៈអភិធម្មមេក្នុងអភិធម្មនោះអភិធម្ម3ដកនោះតថៈអភិធម្មមេតថៈគេពាក្យតថៈអីបន្ថែមអភិធម្មមេក្នុងហ្នឹងតថៈអភិធម្មមេក្នុងអភិធម្ម3ដកនោះមានន័យថាចេះមានន័យថាចាំមើលខ្ញុំនិយាយខ្មែរស្ដាប់អាចដែលពោលទុកក្នុងអភិធម្ម3ដកគឺព្រះមានព្រះភិក្ខព្រះអង្គទ្រង់បានប្រកាសសម្ដែងដោយអំណាចនៃកុសលជាដើមផងដោយអំណាចនៃខណ្ឌជាដើមផងដោយបរមត្តធម៌មាន4ពោលទុកទាំងពួងមានចិត្តចេតសិករូបក្នុងអភិធម្ម3ដកនោះយ៉ាងណាសរុបមកមានបណ្ដឹងឯមានចិត្តចេតសិករូបក្នុងអភិធម្ម3ដកនោះឃើញស្រួលទេណាស្រួលបន្តិចណាយើងស្រួលបន្តិចដល់គាថាហ្នឹងរត់ទៅស្រួលជាងមុនបន្តិចណាអាតាបងទៀតអភិធម្មដ្ឋារិអត្តដែលពោលទុកក្នុងអភិធម្ម3ដកវុទ្ធភគវតាគឺព្រះមានព្រះភិវុត្តាទ្រង់ត្រាស់ហើយកុសលាតិវសេនចាដោយអំណាចនៃកុសលជាដើមផងខន្ធាតិវសេនចាដោយអំណាចនៃខណ្ឌជាដើមផងដល់ពេលពេលយូរឃើញសិស្សងុយដេកលក់ដូចចង់សោយមានខ្លះលក់អញ្ចឹងយាយគាត់ចាស់វាគាត់ស្ដាប់ទៅដូចព្រោះដូចចាចាក់ទៅលក់ហ្មងតាម្ដងទៀតម្ដងទៀតអឺសពៈថាក្នុងទីទាំងពួងបរមត្ថតោដោយបរមាត្រចតុធាមានប្រការៈ4ចាត់តាំងចេតសិកាំងរូបាំងនិព្វានណੰអិតិដូច្នេះនិព្វានណੰអិតិដូច្នេះតថៈអភិធម្មមេក្នុងអភិធម្ម3ដកនោះចាត់តាំងរីចាត់មួយ ចេតសិកាំងរីចេតសិកមួយរូបាំងរីរូបមួយនិព្វានណាំងរីនិព្វានមួយហ្នឹងហើយអេស្ដាប់បានទេអញ្ចឹងក្នុងអភិធម្មបិដកអត្តដែលពោលទុកក្នុងអភិធម្មបិដកព្រះមានភាពព្រះអង្គប្រកាសសម្ដែងដោយអំណាចនៃកុសលជាដើមផងដោយអំណាចនៃខណ្ឌជាដើមផងក្នុងទីទាំងពួងដោយបរមត្តធម៌មាន4ក្នុងទីទាំងពួងទាំងអស់ហ្នឹងក្នុងបិដកទាំងអស់ហ្នឹងដោយបរមត្តធម៌មាន4គឺចិត្តចិត្តចេតសិករូបនិព្វានក្នុងបិដកហ្នឹងស្ដាប់បានទេប៉ុណ្ណឹងណាថនប្រែម្ដងអភិធម្មដ្ឋារីអាចដែលពោលទុកក្នុងអភិធម្មបិដកភគវតាគឺព្រះមានប្រភាវត្តាត្រង់ត្រាស់ហើយត្រាស់ក៏ដោយបរមត្ថតោដោយបរមត្ថកុសលាតិវសេនចៈដោយអំណាចនៃកុសលជាដើមផងខន្ធាតិវសេនចៈដោយអំណាចនៃខណ្ឌជាដើមផងសព្វថាក្នុងទីទាំងពួងបរមត្ថតោដោយបរមត្ថចតុធាមាន4ប្រការចតុធាមានប្រការៈ4ចិត្តតាំងចេតសិកាំងរូបាំងនិព្វានណាំងអិតិថាដូច្នេះនិព្វានណាំងអិតិថានិព្វានណាំងអិតិថាដូច្នេះតថាអភិធម្មមេក្នុងអភិធម្មបិដកនោះចិត្តតាំងរីចិត្តមួយចេតសិកាំងរីចេតសិកមួយរូបាំងរីរូបមួយនិព្វានាងរីព្រះនិព្វានមួយបាទមិនហីបានទេបានទេបងបងបងហៀងអាចប្រែបានទេគុណគុណចាស់ណាមុនមុនបងអាមើលមើលមើលមកក្រូយើងមិនហីអាណាសុំមុនបងដាក់ឲ្យមានណាអត់ណាទៅរៀនចាប់ទៅអីចតុបរមត្ថធម្មោចតុបរមត្ថធម្មោរីបរមត្ថធម៌4រីបរមត្ថធម៌4មយាគឺខ្ញុំមយាគឺខ្ញុំវចតេនឹងពូលវចតេនឹងពូលអភិធម្មដ្ឋាអភិធម្មដ្ឋារីអត្តព្រះអភិធម្មរីអត្តដែលពោលទុកក្នុងអភិធម្មបិដករីអត្តដែលពោលទុកក្នុងអភិធម្មបិដកភគវតាគឺព្រះដ៏មានព្រះភិក្ខភគវតាគឺព្រះដ៏មានព្រះភិក្ខវត្តាទ្រង់ត្រាស់សម្ដែងហើយវត្តាទ្រង់ត្រាស់សម្ដែងហើយ កុសលាតិវសេនៈកុសលាតិវសេនៈចាដោយអំណាចកុសលដោយអំណាចនៃកុសលជាដើមផងខន្ធាតិវសេនៈចាដោយអំណាចនៃខណ្ឌជាដើមផងសព្វថាក្នុងទីទាំងពួងបរមត្ថតោដោយបរមត្ថចតុធា មានបការៈ4ចិត្តតាំងចេតសិកាំងរូបាំងនិព្វានំអ៊ីតិថាដូច្នេះតថាអភិធម្មេក្នុងអភិធម្ម3ដកនោះចិត្តតាំងរីចិត្តមួយចិត្តតាំងរីចិត្តមួយចេតសិកាំងរីចេតសិកមួយរូបាំងរីរូបមួយនិព្វានំរីព្រះនិព្វានមួយអាចប់ហើយអាបងសាក់បន្តិចអីអេសាក់មើលទៅណាទៅរួចទេសាក់បងបងសាក់មើលមកមកឲ្យបងប្រុសដល់អត់ទេបើសិនបើយើងអត់សាក់ប្រែយើងអត់ដឹងតែបើសិនជាយើងប្រែទៅមានបញ្ហាគ្រូប្រែចាំមកហើយយើងចាំថាអូកន្លែងនេះចេះអាជើញបងចតុបរមត្ថធម្មោរីបរមត្ថធម៌4គឺខ្ញុំអមយាគឺខ្ញុំវុជ្ជតេនឹងពោលអភិធម្មថារីអត្តដែលពោលទុកក្នុងអភិធម្ម3ដករីអត្តដែលពោលទុកក្នុងអភិធម្ម3ដកភគវតាព្រះមានព្រះភិគឺព្រះមានព្រះភិវុត្តាទ្រង់ត្រាស់សម្ដែងហើយ កុសលានិវសេនកុសលាតិវសេនចៈដោយអំណាចនៃកុសលជាដើមផងខន្ធាតិវសេនចៈដោយអំណាចនៃខណ្ឌជាដើមផងសព្វថាក្នុងទីទាំងពួងបរមត្ថតោដោយបរមត្ថចតុធាមានបការៈ4ចិត្តតាំងចេតសិកាំងរូបាំងនិព្វានំអ៊ីតិថាដូច្នេះតថាអភិធម្មេក្នុងអភិធម្ម3ដកនោះចិត្តតាំងគឺចិត្តមួយចេតសិកាំងរីចេតសិកមួយរូបាំងរីរូបមួយនិព្វានំរីនិព្វានមួយអូត្រូវមែនដែរទៅវិញបើបងដូចបងអញ្ចឹងចាំយល់អញ្ចឹងទៅវិញយើងនឹងសេក្នុងសភៅវិញសេលោកប្រយោគរីណាណាអញ្ចឹងណាដាក់មួយទៅវិញល្ងាចអញ្ចឹងទៅយើងចាប់ដើមមកមានបញ្ហាកន្លែងណាយើងមានបញ្ហាយើងថ្ងៃសៅរ៍ក្រោយជួបលោកគ្រូសួរហើយលោកគ្រូកន្លែងនេះខ្ញុំដូចជាមានបញ្ហាបន្តិចអាប់បន្តិចអញ្ចឹងទៅយើងពេញទៅគ្រប់មកអញ្ចឹងយើងរៀនចប់អភិធម្មមួយយើងបានសរសេរលោកប្រយោគចប់ទៀតចប់ទាំងលោកប្រយោគចប់ទាំងអាត់ចប់ទាំងអីហើយយើងអាចបោះសភៅបានមួយក្បាលខ្លួនយើងបាទហ្នឹងល្អប៉ុណ្ណឹងណាបាទឥឡូវនេះយើងសិក្សាពាក្យថាអភិធម្មបាទយើងសិក្សាពាក្យថាអភិធម្មពីព្រោះមិញយើងសិក្សាថាអភិធម្មមត្ថាមិនបានតែយើងប្រែថាអត្តដែលពូទុកក្នុងអភិធម្ម3ដកអញ្ចឹងយើងចាប់ដើមរៀនពាក្យថាអភិធម្មមត្ថាកូនចាស់រៀនណាបងអង្គលំអិតណាបងណាមុនខំប្រឹងបងបាទចាប់ដើមអភិធម្មេវុត្តាអត្ថាអភិធម្មមត្ថាថាសម្រាប់ហើយវុត្តា ថាស្មើពាក្យថាអភិធម្មមត្ថាអញ្ចឹងអញ្ចឹងបានយើងហ៊ានប្រែថាអភិធម្មប្រែថាម៉េចហ្នឹងអញ្ចឹងដោយសារប្រែនៅក្នុងបទវកហៈបទវិគ្រោះហ្នឹងមានន័យអញ្ចឹងអភិធម្មមត្ថានឹងគឺជាមច្ឆេលោបៈសមាសមានន័យថាសមាសដែលលុបកដាលចោលជឿយសមាសដែលលុបកដាលក៏លុបវត្តៈចោលប៉ុន្តែសមាសនេះអត់នៅក្នុងព្រះអភិធម្មសមាសនេះឲ្យឈ្មោះថាសត្តមីតពរិសៈសមាសគុណចាស់សមាសនឹងមានឈ្មោះថាសត្តមីតពរិសៈសមាសប៉ុន្តែសមាសនឹងគឺជាមច្ឆេលោបៈសមាសមានន័យថាសមាសដែលលុបកដាលចោលដូច្នេះសាមរបស់សមាសនឹងគឺមកពីថាអភិធម្មេវត្តាអត្ថាសម្រេចរូបជាអភិធម្មមត្ថាបាទសម្រេចរូបជាអភិធម្មមត្ថាសត្តមីតពរិសៈសមាសអត្ថារិអាតវត្តាដែលពូលហើយអភិធម្មេក្នុងអភិធម្ម3ដកអភិធម្មមត្ថាឈ្មោះថាអភិធម្មមត្ថាអភិធម្មមត្ថារិអត្តដែលពូលទុកក្នុងអភិធម្ម3ដកណាឃើញអញ្ចឹងបានយើងប្រែអញ្ចឹងដោយសារអញ្ចឹងគឺធនណាដោយសារអញ្ចឹងបានយើងត្រូវប្រែថាដែលពូលទុកក្នុងអភិធម្ម3ដកដោយសារអញ្ចឹងបាទអញ្ចឹងឲ្យយើងចេះអញ្ចឹងកាលណាយើងចេះវាច្បាស់ហ្នឹងហើយកាលណាវាច្បាស់វាចេះហ្នឹងហើយចាឥឡូវរៀនពាក្យអភិធម្មធម៌ឡើងកត់បន្តិចអភិអតិរេកោធម្មោអភិធម្មោអភិដកលេខអតិរេកោរេកោធម្មោអភិធម្មោហ្នឹងអភិធម្មោមួយទៀតអភិសទ្ធោធម្មោសទ្ធោសទ្ធោជាប់គ្នាជាប់គ្នាអភិសទ្ធោជាប់គ្នាហ្មងណាអភិសទ្ធោហ្នឹងឯងធម្មោអភិធម្មោនេះបើសិនគេសួរថាអភិធម្មមានន័យតែម៉េចឆ្លើយនេះអភិធម្មអភិអតរេកោធម្មោអភិធម្មោឆ្លើយចឹងមកសួរមកអភិធម្មមានតែម៉េចអភិសទ្ធោធម្មោអភិធម្មោឃើញណាច្បាស់ហ្មងគេថាច្បាស់ហ្មងច្បាស់ណាស់អាតទៅទៀតកត់តទៀតថនអភិវិសេសោធម្មោលោកគ្រូមើលដាច់នោះអក្សរទេហេស៊ូថនបាទហើយណាមួយទៀតមួយទៀតកង្កមួយទៀតអភិអតរេកោធម្មោអាហ្នឹងអភិធម្មោអញ្ចឹងទៀតមកបាទនេះអភិអើកត់ទៅនៅលើក្តារខៀនស្រាច់ណានៅលើក្តារខៀនស្រាច់ទៅទៀតអភិអតរេកោធម្មោអេថាតិអភិធម្មោអតរេកោអតិរេកោធម្មោអភិអតរេកោធម្មោអេថាតិអេថាតិអេថាតិអភិធម្មោអាសអភិធម្មទាំងអស់ណាអូយញឹមស្រួលសប្បាយចិត្តណាអាថនកត់កត់ខ្លួនឯងអើហើយនៅហើយនៅហើយចំណាំប្រែ បាទហ្នឹងឯងមួយមួយហ្នឹងអត់មានរត់ទៅណាទេឃើញនៅតែហ្នឹងមួយមួយហើយបាទឥឡូវនេះគឺសុទ្ធតែជាអត្តរបស់ព្រះអភិធម្មគឺជាអត្តរបស់ព្រះអភិធម្មមានអត្តអញ្ចឹងអូដល់ហើយបាទនេះសុទ្ធតែជាអត្តរបស់ព្រះអភិធម្មណាចាប់ដើមប្រែស្ងប់ស្ងាត់មើលលោកគ្រូមើលក្រាខៀនដើម្បីឲ្យប្រែចេះកាលណាប្រែឲ្យទៅវិញកត់ទុកខ្លួនឯងណាកត់ទុកខ្លួនឯងហើយថ្ងៃទំនេរឆ្ងល់ពេកដេកមិនលក់មិនសុកសោះមកសួរគ្រូថនមកនៅកន្លែងធ្វើការហើយសួរខ្ញុំគ្រប់តែគ្នាទេមានពេលណាសម្រាប់តាចាប់ដើមធម្មោរីធរអតរិកោដ៏ខ្ពងខ្ពស់អភិយ៉ាងក្រៃលែងឬពិសេសអភិវិសេសអភិធម្មោឈ្មោះថាអភិធម្មោអភិធម្មោរីធរខ្ពងខ្ពស់ដ៏ក្រៃលែងវិសេសអាឃើញទេណាអភិធម្មមានន័យអញ្ចឹងទៅទៀតធម្មោរីធរអភិសទ្ធោប្រសើរខ្ពងខ្ពស់អភិធម្មោឈ្មោះថាអភិធម្មោអភិធម្មោរីធរប្រសើរខ្ពងខ្ពស់បន្តទៀតអភិវិសេសោធម្មោអភិធម្មោធម្មោរីធរវិសេសោដ៏វិសេសអភិដ៏ក្រៃលែងអភិធម្មោឈ្មោះថាអភិធម្មោអភិធម្មោរីធរដ៏វិសេសក្រៃលែងបន្តទៀតធម្មោរីធរអតរិកោដ៏ខ្ពងខ្ពស់អភិដ៏ក្រៃលែងអេថៈបេដកេក្នុងបីដកនេះអិតិព្រោះហេតុនោះអភិធម្មោឈ្មោះថាអភិធម្មោអភិធម្មោរីធัวក្នុងបីដកដ៏ខ្ពងខ្ពស់ក្រៃលែងណាអញ្ចឹងថែអញ្ចឹងអស់ហើយអស់លេងតាមានអីចេះហើយដល់ក្រៃលែងហាគូថនតែឲ្យពីរដងមកជួមជួនណាខាងលើស្ដាប់ស្ដាប់អញ្ចឹងយើងប្រែក្នុងជួរទី2ណាអត្ថរបស់ពាក្យថាអភិធម្មណាឲ្យយើងចេះពាក្យថាអភិធម្មហ្នឹងប្រែឬក៏ថាមានសេចក្តីហ្នឹងយ៉ាងណាហ្នឹងធម្មោរីធរអតរិកោដ៏ខ្ពង់ខ្ពស់អភិដ៏ក្រៃលែងអភិធម្មោឈ្មោះអភិធម្មោអភិធម្មោរីធរដ៏ខ្ពង់ខ្ពស់ក្រៃលែងអានឹងបន្ទាត់ទី2ណាធម្មោរីធរអភិសទ្ធោដែលប្រសើរក្រៃលែងអភិធម្មោឈ្មោះអភិធម្មោអភិធម្មោរីធរដ៏ប្រសើរក្រៃលែងធម្មោរីធរវិសេសោដ៏វិសេសអភិដ៏ក្រៃលែងអភិធម្មោឈ្មោះអភិធម្មោអភិធម្មោរីធរដ៏វិសេសក្រៃលែងធម្មោរីធរអតិរិកោដ៏ខ្ពង់ខ្ពស់ អភិដក្រៃលែងអេថបេដកេក្នុងបីដកនោះក្នុងបីដកនេះអិតិព្រោះហេតុនោះអភិធម្មោឈ្មោះអភិធម្មោអភិធម្មោរិធัวក្នុងបីដកដែលដក្រៃដពងខ្ពស់ក្រៃលែងនេះចេះវិញប្រចេះវិញរីធរដល់ពងខ្ពស់ក្រៃលែងក្នុងបីដកនេះចាពាក្យសម័យរូបហ្នឹងគ្រូហ្នឹងហើយប្រចេះនេះប្រែថារីធរដល់ពងខ្ពស់ក្រៃលែងក្នុងបីដកនេះយកក្នុងវិញចុងក្រោយវិញណាបាទមកចាញ់មើលទៅយើងបន្តមួយម៉ាត់អីទៀតបានទេណាម៉ោងម៉ានទេមើលម៉ោងនេះមើលបាទអូអត់អីទេចឹងតន់ម៉ោង4កន្លះណាប៉ុន្តែយើងរៀនទៅព្រោះយើងមកជួបគ្នាថ្ងៃសៅរ៍អាទិត្យក្រោយដែរណាចឹងគឺយើងរៀនទៅវាចេះហើយមិនមែនមិនចេះទេអញ្ចឹងបើសិនបើគេសួរអាត់គេសួរថាលោកយាយដូចម្ដេចដែលគេហៅថាអភិធម្មអូចៅឯងសួរខ្ញុំសួរអីអភិធម្មអញ្ចឹងហ៎អើអភិធម្មនឹងចេះចៅអភិធម្មនឹងមានន័យថាធម៌ដ៏ក្រៃលែងវិសេសធម៌ដ៏ក្រៃលែងខ្ពង់ខ្ពស់នឹងហើយដែលហៅថាអភិធម្មដូចជាមានបទថាអភិអតិរិកោធម្មោអភិធម្មោហីយាយនោះចេះមែនណាដល់ប៉ុណ្ណឹងណាចេះមែនណាណាខោគេណាក៏តែចឹងទៅបើជួហ្នឹងអត្តរបស់ព្រះអភិធម្មអភិអតិរិកោធម្មោអភិសតោធម្មោអភិវិសេសោធម្មោអភិអតិរិកោធម្មោអេថាតិសតអភិធម្មោទាំងអស់សម្រាប់រូបទៅជាអភិធម្មវត្តាហ្នឹងមិនបាច់ទេញាតិញោមចេះហើយវត្តាពោលហើយណាវត្តាពោលហើយវត្តាហ្នឹងពោលហើយវត្តោវត្តាវត្តាំងសត្វពោលហើយឥឡូវយើងរៀនពាក្យថាបរមត្ថតោនេះដោយបរមត្ថតើពាក្យថាបរមត្ថហ្នឹងមានន័យថាម៉េចបរមត្ថោកាលណាដែលបំបែកដោយបញ្ចមីអីឬឆាត់ថៃអីទៅជាបរមត្ថតោចុះតោមកជំនួសមកទៅជាបរមត្ថតោតារៀនពាក្យថាបរមត្ថមួយទៀតសិនបរមត្ថទៀតបាទអេថੰប្រែតានេះអេថបេដកេក្នុង3ដកនេះបាទចាប់ដើមកត់ទៀតជើងរៀនពីពាក្យថាបរមត្ថបាទរៀនពីពាក្យថាបរមត្ថអញ្ចឹងបរមត្ថបរមស័ព្ទចុះក្នុងអត្ថថាមិនប្រែប្រួលដាក់តិចណាបរមសត្វតោបរមសត្វតោបរមសត្វតោអវិបរិតថវាចកោហោតិអវិបរិតថវាចកោអវិបរិតថវាចកោហោតិវាចកោហោតិហ្នឹងហោតិបានខាន់ខាន់ទៅអវិបរិតថវិចកោហោតិចឹងចាប់ដើមត្រេមួយមកអត់ទេត្រេក្រមអានឹងអត់ហើយនឹងគ្រាន់មកយល់ស្អាតទេរបៀបអានហ្នឹងត្រេមកចាប់ដើមសរសេរបរមោបរមោឧត្តមោអវិបរិតោឧត្តមោអវិបរិតោដកឃ្លាអវិបរិតោដកឃ្លា អថោតេបរមត្ថោបរមត្ថោបានត្រេមួយទៀតត្រេមួយទៀតមកបរមស្សៈបរមស្សៈឧត្តមស្សៈញាយស្សៈអថោគោចរោតេបរមត្ថោគោចរោតេអថោមួយទៀតបរមស្សៈឧត្តមស្សៈញាយស្សៈអថោគោចរោតេបរមត្ថោស្រួលណាស់អថោអថោអថោសិនបានគោចរោអថោគោចរោបរមត្ថោអត់ហេវអីទេបរមត្ថោបរមត្ថោហេបរមត្ថោនឹងបានប៉ុណ្ណឹងចុះខាន់ណាហេអានេះថែមនេះទៀតនេះត្រេកព្រោះអានេះវាអាត់នេះមួយអានេះអាត់នេះមួយដាក់បរមសត្វតោដាក់ទេសេតិចមកគាត់នេះគាត់ឲ្យបែកទៅសេក៏បានណាតែខ្ញុំគាត់បញ្យល់អានទេអានបែបនៅក្នុងចុះឯងបរមសត្វតោញាណវិចកោអត្តសត្វតោបរមសត្វតោសត្វតោវាចឹងតើសេសុបុបរមសត្វតោញាណវិចកោសត្វតោបរមសត្វតោញាណវិចកោញាណវិចកោខាន់ដាក់នេះទៀតអត្តសត្វតោហ្នឹងហើយអត្តសត្វតោគោចរដ្ឋវិចកោហោតិតិចទៀតនិយាយបាលីបានហើយបងប្អូនយើងអត់ទេខ្ញុំនឹងបញ្យល់ពីអត្តមួយមួយណាអាហ្នឹងឯងហៅថាបាលី literature នោះណាណាគេណាវាមកពីបំបែកអត្តបាលីគ្មានឲ្យសេះសល់ទេអត្តសត្វតោគោចរដ្ឋវិចកោហោតិណាងខានប៉ណ្ណឹងចោះអថនរស័យខ្លួនឯងបានបាទណាកត់ហើយនៅកត់កត់ហើយនៅបាទឥឡូវស្ដាប់បន្តិចយើងសិក្សាអំពីពាក្យថាបរមត្តធម៌ដែលយើងនិយាយថាបរមត្តបរមត្តដែលយើងនិយាយថាអើយអ្វីអ្វីសុទ្ធតែជាបរមត្តទេយើងមិនដឹងថាបរមត្តមានន័យថាម៉េចទេឥឡូវយើងសិក្សាណាយើងចាំថាឥឡូវនេះយើងកំពុងសិក្សាពាក្យថាបរមត្តពាក្យថាបរមត្តដូច្នេះបរមត្តមានអត្ថពីរអត្ថទី1មានន័យថាបរមត្តចុះក្នុងអត្ថថាមិនប្រែប្រួលអត្ថមួយទៀតគឺចុះក្នុងអត្ថថាមិនប្រែប្រួលអញ្ចឹងបានបល័យថាបរមត្តសត្វវិអវិបរិតដ្ឋវិចកោហោតិបរមសត្វរិបរមសត្វអវិបរិតដ្ឋវិចកោហោតិជាសត្វសំដែងនៅវិចកៈនៅអត្ថមិនប្រែប្រួលមានន័យថាបរមសត្វចុះក្នុងអត្ថមិនប្រែប្រួលដូច្នេះតើពាក្យថាបរមសត្វចុះក្នុងអត្ថមិនប្រែប្រួលយ៉ាងម៉េចបទសម្ដែងថាបរមោឧត្តមោអវិបរិតោអត្ថោតិបរមត្ថោប្រែថាទាំងអស់គ្នាចាប់ដើមប្រែទាំងអស់នេះអត្ថោរិអត្ថអវិបរិតោដែលមិនប្រែប្រួល ឧត្តមោដ៏ខ្ពង់ខ្ពស់បរមោដ៏ប្រសើរអិតិព្រោះហេតុនោះបរមត្ថោឈ្មោះថាបរមត្ថោបរមត្ថោរីអត្តដែលមិនប្រែប្រួលខ្ពង់ខ្ពស់ដ៏ប្រសើរអញ្ចឹងបរមត្ថចុះក្នុងអត្ថាមិនប្រែប្រួលមានន័យថាម៉េចមើលបរមត្ថធម៌មានន័យថាម៉េចធម៌ដែលបរមត្ថធម៌មានន័យថាម៉េចធម៌ដែលមិនប្រែប្រួលខ្ពង់ខ្ពស់ដ៏ប្រសើរអាហ្នឹងមានន័យថាបរមត្ថធម៌ឃើញអត់ហ្នឹងហើយមកពីពាក្យថាបរមោឧត្តមោអវិបរិតោអត្ថោតិបរមត្ថោហើយអត់ហើយមកមើលមុខលោកគ្រូគេលោកគ្រូមិនដឹងមើលក្តារខៀនហ្មងថាត្រូវទាំងអស់ដែរសុំម្ដងទៀតលោកគ្រូម្ដងទៀតអត្ថោរិអាតអវិបរិតោដែលមិនប្រែប្រួលឧត្តមោដ៏ខ្ពង់ខ្ពស់បរមោដ៏ប្រសើរអិតិព្រោះហេតុនោះបរមត្ថោឈ្មោះថាបរមត្ថោបរមត្ថោរីអត្តដែលមិនប្រែប្រួលខ្ពង់ខ្ពស់ដ៏ប្រសើរហ្នឹងគឺបរមត្ថសត្វចុះនៅក្នុងអត្ថាអវិបរិតដ្ឋៈឥឡូវនេះពីបរមសត្វចុះក្នុងអត្ថញាណវិចកៈចុះក្នុងអត្ថដឹងហាចុះមិនទៅចេះវិញញាណសៈនេះមិនក៏ទៅញាយសៈវិញទេដាក់វិញញាណសៈខុសបាទអត្ថោរិអត្តបាទបាទញាណសៈមិនជាញាឯព្រោះញាណសៈបាទតាអញ្ចឹងបរមសត្វនៅក្នុងទីនេះចុះអត្ថញាណចុះអត្ថដឹងវិញនៅក្នុងទីនេះឥឡូវចាប់ដើមប្រែទាំងអស់គ្នាអត្ថោរិអត្តគោចរោជាគោចរញាណសៈនៃញាណឧត្តមសៈដ៏ឧត្តមបរមសៈដ៏ខ្ពង់ខ្ពស់អិតិព្រោះហេតុនោះបរមត្ថោឈ្មោះថាបរមត្ថោបរមត្ថោរីអត្តជាគោចរនៃញាណដ៏ឧត្តមប្រសើរខ្ពង់ខ្ពស់ជាគោចរនៃញាណដ៏ប្រសើរខ្ពង់ខ្ពស់បាទរីអត្តជាគោចរនៃញាណដ៏ប្រសើរខ្ពង់ខ្ពស់ប្រែចឹងបរមត្ថធម៌ប្រែបានន័យពីរហ្នឹងបាទប្រែបានន័យពីរពីព្រោះអត្តនេះពីព្រោះអត្តនេះចុះនៅក្នុងពាក្យថាគោចរហើយចំណែកពាក្យថាបរមៈនេះចុះនៅក្នុងអត្ថញាណៈមានអត្តចឹងទៀតបរមៈចុះក្នុងអត្ថញាណចំណែកពាក្យថាអត្ថចុះក្នុងអត្ថគោចរអញ្ចឹងបើយើងនិយាយក្នុងភាសាបាលីគេថាបរមៈសត្វញាណដ្ឋវិចកោហៅទេហើយដល់គេនិយាយថាអត្តអត្តសត្វគោចរដ្ឋវិចកោហៅទេគាត់ចេះរៀនប្លែកទេបងប្លែកទេជ្រៅទេដូចធម្មតាជួបប្រទេសហ៎ណាលោកគ្រូអាជួនោះដាក់ដៃណាលោកគ្រូណានេះជួនេះមិនតវិញនេះមកបាទអានេះដាក់កដាហ្នឹងខាងលើអាហ្នឹងហ្មងអត់តពីណានេះខ្ញុំចង់និយាយពីបរមសត្វញាណវិចកោបាទហ្នឹងមកឃ្លីផ្សេងណាហាថនប្រែតិចទៅបាទអត្ថោរិអត្តអ វិបរិតោដែលមិនប្រែប្រួលឧត្តមោដ៏ដំឧត្តមោដ៏ខ្ពង់ខ្ពស់ណាឧត្តមោដ៏ខ្ពង់ខ្ពស់បរមោដ៏ប្រសើរអិតិព្រោះហេតុនោះបរមត្ថោឈ្មោះបរមត្ថោបរមត្ថោរិអត្តដែលមិនប្រែប្រួលដ៏ខ្ពង់ខ្ពស់ប្រសើរអត្ថោរិអត្តគោចរោជាគោចរញាណសៈនៃញាណឧត្តមសៈដ៏ខ្ពង់ខ្ពស់ដ៏ខ្ពង់ខ្ពស់បរមសៈដ៏ណាមិនប្រើឧត្តមខ្ពង់ខ្ពស់ទេបរមសៈដ៏ប្រសើរអិតិព្រោះហេតុនោះបរមត្ថោឈ្មោះបរមត្ថោបរមត្ថោរិអត្តជាគោចរនៃញាណដ៏ខ្ពង់ខ្ពស់ប្រសើរបានទេចាអាចទៅក្នុងរយៈប្រហែលថ្ងៃហ្នឹងយើងទៅសាជ្រាវសិក្សាវិភាគមើលមួយមួយបានណាហ្នឹងហើយឥឡូវយើងមើលទៅប៉ុណ្ណឹងចោះចាំថ្ងៃសៅរ៍អាទិត្យក្រោយយើងជួបគ្នាបន្តទៅទៀតណាសង្ឃឹមតែយើងនឹងរៀនចេះនៅក្នុងចំណុចនីមួយនីមួយនេះគឺជាពេលព្រោះខ្ញុំដែលខំប្រឹងបង្រៀននៅក្នុងព្រះអភិធម្មនេះគឺដើម្បីឲ្យយើងបានចេះដឹងច្បាស់លាស់តាំងអំពីសត្វកុំឲ្យយើងប្រែភ្លាត់ចឹងបានគេដឹងថាម៉េចបានប្រែខុសម៉េចបានប្រែមិនខុសគេដឹងណាអាហ្នឹងគឺត្រូវតែចេះអញ្ចឹងណាត្រូវតែចេះត្រូវតែដឹងអញ្ចឹងទាំងអស់គ្នាបាទសូមអនុមោទនាទោះឯណាដែលខ្ញុំប្រកាសរណាធ្វើឲ្យផ្លាំងផ្លត់ឲ្យក្នុងព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅដល់ខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ឲ្យនៅសេចក្តីទុងជាសាទបាទសេចក្តីຕົកទៅដែលដល់ឲ្យនៅបៃសូមឲ្យបាទបៃទៅដែលដល់ឲ្យនៅសេចក្តីសោសូមឲ្យបានសេចក្តីសោទៅអង